សូមជម្រាបសួរហើយសូមស្វាគមន៍មកកាន់ការរៀនហ្គីតាជាមួយនឹងគ្នាអរគុណច្រើននៅថ្ងៃនេះខ្ញុំមានលំហាត់ចំនួន4ទៀតក្នុងការដែលយើងអនុវត្តបន្តការហ្វឹកហាត់ដៃរបស់យើងជារាល់ថ្ងៃបន្តទៀតចឹងសង្ឃឹមថាអ្នកទាំងគ្នាបានអនុវត្តនៅមេរៀនរបស់យើងហើយហើយព្យាយាមនឹងការអនុវត្តវាអញ្ចឹងថ្ងៃនេះខ្ញុំមានលំហាត់ចំនួន4ទៀតក្នុងការដែលយើងហាត់ជាមួយនឹងគ្នាបន្តទៀតអញ្ចឹងការពីមេរៀនមុនយើងបានអនុវត្តការហ្វឹកហាត់ដៃទាំងពីរខ្សែទាំងខ្សែទី1និងខ្សែទី2អញ្ចឹងនៅពេលនេះយើងនៅតែបន្តហ្វឹកហាត់បន្ថែមទៀតតោះសូមមើលខាត់ពេលសូមមើលទៅក្នុងលំហាត់ទី1យើងចាប់ដើមនៅក្របរេជាងក្របរេនេះបាទចាប់ពេលនេះក្របរេ1 2 3 4រេរេស៊ីដូរេរេដូរេដូស៊ីស៊ីដូអូខេតាអញ្ចឹងនៅក្នុងលំហាត់ទី1គឺយ៉ាងដូចនេះឯងសូមអ្នកខ្ញុំអនុជីមអនុវត្តតោះឥឡូវសូមមើលទៅក្នុងលំហាត់ទី2យើងចាប់ដើមនៅក្របដូអូខេ1ក្របដូត្រង់កន្លែងនេះ1 2 3 4ដូស៊ីរេស៊ីរេដូរេរេរេដូដូរេស៊ីដូ2 3 4បាទអញ្ចឹងយើងសាកល្បងជាមួយគ្នាម្ដងទៀតនៅលំហាត់ទី2អូខេ1 2 3 4ដូស៊ីរេស៊ីរេដូរេរេរេដូដូរេស៊ីដូ2 3 4បាទអញ្ចឹងតែប៉ុណ្្នឹងទេលំហាត់ទី2តោះសូមបន្តចូលលំហាត់ទី3តាមលំហាត់ទី3អូខេ1 2 3 4 C Do Do Re Re Do Re Do C Re C Re 2 3 4 Do 2 3 4បាទអរគុណច្រើនតោះយើងនឹងបន្តចូលទៅក្នុងលំហាត់ជាលំហាត់ចុងក្រោយតោះនេះ1 2 3 4 C Do Re C Do Re C Re Do C C Re Do C Do C 2 3 4ដូរេស៊ីរេដូរេស៊ីស៊ីដូដូដូស៊ីរេស៊ី2 3 4បាទអរគុណច្រើននៅក្នុងលំហាត់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងអញ្ចឹងសូមយើងព្យាយាមអនុវត្តជារាល់ថ្ងៃនៅក្រុមវីដេអូដែលយើងបានរៀនជាមួយនឹងគ្នាហើយសង្ឃឹមថារៀនមួយមួយកុំឲ្យរៀនប្រញាប់ពេកសូមយើងរៀនរហូតដល់យើងអាចមើលក្នុងនេះស្ទាត់ដោយមិនបាច់ចាំមើលលើដៃនេះអញ្ចឹងមានថាយើងកម្លឹងមើលតែលើក្រដាស់ហើយយើងដៃរបស់យើងគឺទៅតែម្ដងគឺរហូតដល់យើងស្ទាត់ដៃហើយចាំបន្តទៅកាន់ពីការលំហាត់មួយទៅលំហាត់មួយទៀតបើសិនជាលំហាត់ទី1យើងធ្វើទៅវានៅខុសយើងសុំសាចុះសាឡើងសាចុះសាឡើងដដែលដែរអញ្ចឹងក៏ stop វីដេអូរបស់ខ្ញុំវាហើយយើងអនុវត្តមួយរហូតដល់ចប់ហើយចាំបន្តទៅមុខទៀតអរគុណច្រើនសម្រាប់ការតាមដានទស្សនាសង្ឃឹមថាអ្នកនឹងពេញចិត្តសូមចុច like ក៏ដូចជា comment បើសិនជាមានបញ្ហាដែលយើងមិនយល់ឬក៏ការបង្រៀនរបស់ខ្ញុំមានការខ្វះចន្លោះត្រង់កន្លែងណានោះ
សូមបាន comment ដើម្បីកែតម្រូវទាំងអស់គ្នាអរគុណច្រើនសូមកុំភ្លេចចុច subscribe នៅវីដេអូ channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។